或错就不必记住，来让我每步也走得自如。前面有一片空白，让我作主，填下最自我的那出生死不怕输，任谁亦可信任我，可陪伴我在此吗？ខ្ញុំចេញពីគុកដើរតាមភូលូមកធ្វើការនៅទីនេះត្រូវចេញទៅរកភ្ញៀវតាមព្រឹកហើយជួបបណ្ដឹងអាចចង្រៃអស់គេទៀតខ្ញុំដឹងហើយពេលនោះអាចពិតជាធ្លាក់ខ្លួនខ្លាំងណាស់ភូលូចាត់ទុកអាចដូចជាដីភក់អញ្ចឹងមិនឲ្យតម្លៃអាចបន្តិចតតែសោះក្រែងអាចថាខ្ញុំបានដូចបំណងហើយខ្ញុំមិនយល់អញ្ចឹងនោះទេហើយជឿរបស់ខ្ញុំជាបានមិនជានោះទេនៅមុខខ្ញុំគេហៅបងមៃខើតែនៅក្រៅខ្នងគេហៅខ្ញុំថាជើងវាអោខ្ញុំបបាយឋានរុកសូធោះខ្ញុំមិនអាចទៅរួចនោះទេតែបើអោខ្ញុំចង់ចាំឈ្មោះធៀបគេមីវិញខ្ញុំចាំមិនបានទេធ្វើជាមនុស្សកំលោបលន់ខ្លាំងពេកជើងរបស់ឯងមើលមិនជាប៉ុន្តែអ៊ុយលីដែលធ្វើឲ្យឯងពីការជើងនោះក៏មិនដឹងខ្លួនដែរឯងមិនចាំឈ្មោះគីមីប៉ុន្តែឯងមានរូបមន្តផលិតគ្រឿងញៀនឯងនៅតែមិនពេញចិត្តទៀតទេស្រមៃមួយក្បាលមិនដឹងពីកំណត់របស់ខ្ញុំទេគឺមកពីឯងមិនព្រមជាខ្លួនទេធ្វើជាអ្នកលេងមួយថ្ងៃគឺជាអ្នកលេងអស់មួយជីវិតឯងមិនអាចបង្វល់ធ្វើជាកូនអ្នកមានដូចកាលពីមុនបានទេឡាវវិញខ្ញុំហ៊ាននិយាយអញ្ចឹងកាលនោះប៉ិនមែនថាពិបាកតែមិនអាសាបងនោះទេយ៉ាងហោចណាស់ខ្ញុំចេះកាន់ដាប់បបាយឋានរុះបើចង់សម្លាប់គ្នាងាយស្រួលខ្លាំងណាស់ឃើញមនុស្សស្លាប់ច្រើនក៏លែងខ្លាចស្លាប់ដែរត្រាស់ហើយពេលឯងស្លាប់ខ្ញុំជួយចម្លងឯងចុះដូចជាមកអ៊ីលីអញ្ចឹងមែនទេសម្លាប់ខ្ញុំហើយធ្វើបន់ឲ្យខ្ញុំទៀតនឹងអធិកអធមជាងគេចាំមើលចុះមិនតន់ដឹងឋានៈណាជាអ្នកស្លាប់មុនទីឡងអេយកច្រែងហើយស្អាងក្រោកពីព្រឹកផងអាយឆាតសម្លាប់ទៅស្អាងធ្វើឲ្យបានស្អាតណាពេលបានសម្លាប់ហើយតបតែងខ្លួនទៅមកគូការខ្ញុំអត់ទទួលមិនបានដល់ទេសូមអញ្ជើញអង្គុយសូមអញ្ជើញទទួលមិនបានដល់ទេថ្ងៃនេះចាត់ទុកថាយាយបានសម្រេចបំណងប្រាថ្នាហើយដែលឃើញចៅស្រីរបស់យាយដែលយាយខំចិញ្ចឹមបីបាច់ដោយផ្ទាល់រៀបការលោកយាយកំយំចឹងអីណែយំចឹងមិនស្អាតទេលោកយាយត្រូវធ្វើសាក់សៃឲ្យចែងពិតមែនថាឯងជាចៅរបស់យាយតែយាយចាត់ទុកឯងដូចជាកូនស្រីយ៉ាងចឹងម្ដាយរបស់ឯងនៅជាមួយឪពុកចង្រៃរបស់ឯងដោយគ្មានគេឈ្មោះអ្វីទាំងអស់នាំទុកឲ្យខ្លួនឯងជាប់គុកទៀតយើងបានបង្កើតឯងនៅក្នុងគុកចុងក្រោយក៏ស្លាប់នៅក្នុងគុកទើបមិនបានឃើញឯងតែងខ្លួនស្រស់ស្អាតមានសុភមង្គលរបៀបនេះថ្ងៃនេះជាថ្ងៃរីករាយកុំនិយាយរឿងមិនសប្បាយចិត្តអីអើយថ្ងៃនេះកុំនិយាយរឿងមិនសប្បាយចិត្តអីតែម៉ែឃើញល្អយ៉ាងនេះឯងមិនដូចជាម៉ាក់ឯងទេណែខ្សែកពេជ្រមួយខ្សែនេះយាយទិញទុកធ្វើបណ្ដាការរបស់ឯងជូនពូឯងនឹងម៉ែខើស្រឡាញ់គ្នាដល់ចាស់ល្អោកល្អឿននឹងគ្នាណាអរគុណលោកយាយណែណែខើខើអាម៉ែខើគឺជាមនុស្សល្អណាស់ថ្ងៃក្រោយឯងក៏ម្នាក់រឹងរូសខ្លាំងពេកណារវាងប្តីប្រពន្ធត្រូវចេះគោរពគ្នាផ្ដល់កិត្តិយសឲ្យគ្នាចែកដឹងហើយលោកយាយចែកឆ្លងកាត់ឧបសគ្គច្រើនយ៉ាងនេះ
ពេលនេះចៅយល់ហើយមិនខែក៏សំខាន់ចំពោះចៅដែរចៅនៅជាមួយគេមានសុភមង្គលខ្លាំងណាស់ចៅនៅមើលថែគេបានល្អអញ្ចឹងគឺល្អណាស់លោកខុងថ្ងៃក្រោយបានតាក់តងមកកុងតាត្រៀមចូលមកហើយក៏ដាស់ចេញដំណើរគ្រប់ពេលកូនឆ្កែទាំងអស់គ្នាធ្វើតាមផែនការដើមចា៎ Sir សំទោសខ្ញុំមានទូរស័ព្ទយ៉ាងម៉េចហើយឆ្លងដែររួចហើយអាចចេញទៅកំពង់ផែបានគ្រប់ពេលយមនេះធ្វើចប់ហើយមកចូលរួមមកគរការខ្ញុំខ្ញុំចាត់ទុកថាអបអរពួកយើងហើយធ្វើធំយ៉ាងនេះត្រូវតែផឹកជាមួយគ្នាហើយយមនេះជួបគ្នាបងមៃខើខ្ញុំធ្វើតាមបញ្ជាបងហើយចាត់ការលាជាងតែយឺតមួយចំហៀនវាក៏ទៅបានត្រូវតែរកវាឲ្យឃើញអាម៉ាស៊ីននេះចិត្តឈួតហើយត្រូវតែកម្ចាត់វារត់ចូលឡាវីងឆ្លងផុតយប់នឹងទៅវានឹងចាំលែងមានតម្លៃទៀតហើយដឹងហើយហើយទៅទីបញ្ជាការដំណើរការបានល្អណាស់គ្រប់យ៉ាងរួចរាល់ហើយល្អទៅដល់ខ្លាំងធំចាំចាត់ការទៅដឹងហើយចាំស្ដាប់ឡានលេខ1តាមក្នុងចម្ងាយចិត្តឡានលេខ2តាមពីចម្ងាយទៅដល់ខ្លាំងបំបានអោក្រុមផ្សេងជាអ្នកទទួលពង្រឹងស្មារតីឡើងកុំឲ្យបាត់អសោះរត់ចិត្តស្គាល់តទៅឧស្សាហកម្មគាត់ទៅឧស្សាហកម្មហើយហើយជួយមើលកុំព្យូទ័រក្រៃមានដំណឹងអ្វីខ្លះយេសសេទីវិជាការហាក់ជាបង្កប់ចិត្តបាត់ទៅខាងណាចិត្តបង្កប់យ៉ាងម៉េចហើយតែទទួលបានទេចិត្តបង្កប់ទីវិជាការហាក់ចិត្តបង្កប់អខ្ញុំមកដាំចុះហាឡាហ្វីងឡាហ្វីងស្នងការខំហៅឡាហ្វីងអីមែនទេឡាជាយើងដឹងថាគឺជាអីហើយលោកខុងពូកាយទេមែនទីដឹងថាខ្ញុំធ្វើអ្វីបន្តទេមកចង់រសាជីវិតឡាហ្វីងលោកត្រូវតែមកជួយខ្ញុំតាមម្នាក់ឯងខ្ញុំនិយាយម្ដងទៀតតាមម្នាក់ឯងគត់តាមដានសញ្ញារបស់ឡាហ្វីងស្វែងរកទីតាំងចេះសេលោកខំលោកចង់តែម្នាក់ឯងនេះពួកយើងអាប្រកលនាងហើយនេះនៅមើលកិច្ចការធំរកកន្លែងឲ្យខ្លួនមិនដាំចូលហើយអ្នកទាំងអស់គ្នាលោកខំមានការបន្តត្រូវធ្វើចាប់ពីពេលនេះតទៅខ្ញុំជាអ្នកកាន់ទីមេបញ្ជាការក្រុមកូនឆ្កែតាមកងតំណាងបន្តទៀតយេសម៉ាដាំយើងដនអាយមិនងាប់អាយធ្វើឲ្យយើងចង់គុកយើងមិនសុខចិត្តទេយើងចង់សាក់ម្ដងទៀតចាំមើលលើកនេះតើអាយសំណាងល្អដែរទេមានឃើញទេអាយជូនយើងយើងនឹងចង់ចាំជារៀងរហូតអាយក៏ត្រូវចាំដែរហឺកំពូលជន់បង្កប់ហ៎យើងក៏ជាជន់បង្កប់ដែរគេបង្រៀនឯងឲ្យធ្វើយ៉ាងណាចំពោះមិត្តរួមការងារទៅមិត្តរួមការងារឯងប្រែប្រួលយូរហើយឯងគឺជាអ្នកលេងត្រែហើយយើងគឺជាអ្នកលេងយើងគឺជាអ្នកលេងពិតប្រាកដដូចជាឯងអញ្ចឹងមិនចាំមកធ្វើពុតនោះទេធ្វើឲ្យអ្នកណាមើលឯងធ្វើជន់បង្កប់មិនដាច់គេងលុយទេមិនដាច់ក្អេងក្អាងដោយអាងអំណាចជាបលីនៅពីក្រោយខ្នងទេយើងមិនដូចជាឯងទេយើងមិនដាច់ធ្វើខុសព្រំដែនពីដើមដល់ចប់យើងមិនដែលធ្វើដើម្បីខ្លួនឯងទេ
Dương mà đã thua khóc bị tôn lịch tiêu rồi bỏ bật lý. Bọn ta anh phải bụi. Anh không ai dương xó. Bà con bác anh dương đoàn thiệt tư. Anh đã phương ngồi ngân. Dương nó cả lại phương. Đừng nhìn mà đoàn thiệt tư. Để nàng ngồi ngất, để nạp hư, để dương tư. Xó rực không ai xoay xài dương. Trách đôi dương để dương nụ tư. Chào mày hả? Bỏ mày khờ. Ngày này bỏ rịp cả. Nhưng mà toàn chú hôm nay bỏ tiền. Lấy xây nâng. Mà nó có mình này. Lôi có mình thật tuôn. Bạn phải nhập tiền. Nhưng phải nhập thật vô cái ca sập khăn mùi tiền. Dạ mấy. Thật tuôn hôm nay đã tiền. Lỡ. Chẳng bóng bạc phải mưa bạn cho bạc tiền. Chẳng mấy đấy. Cả đâu mùi ní thông tí. Tớ tớ chạp đàm tí. Bọn tay chết. Tớ miên rương là ổ mư. Cả bớt ra chút ní chạp là phình sao. Vì chú ba chứ mà nói là phình bàn sọc tí. Cả đâu ní bớt chứ khăn khăn nế. Bảo vết chết cá là phình bán. Dương có sổ khuôn đấy. Mày khờ đang tươi xe mát thiêu rồi bỏ là phình hả. Mình xong thả, ai kia mất tới tôi tâm lý tiền. Khi đang thả phần lý nên tam đàn kia. Tam tới đó khéo thông. Khi mình cố là ngôn chàng đi thua tại sao. Cảm xe vang cam lệ ạc ca. Bạn sẽ cố chân để bạn bắt luôn. Bởi mình ấy ai dụng bà hai xa xa bàm chân. Xong xa rồi ở trường thì lại tất nông chân lông phân nông nông ta yên. Nẹ nghĩa bạn chạp cầm xe vang cam lệ ạc ca tới sân cố. Bạn tâm lệ ạc xa sân cố chân rông cố chanh màng. Bên đi chân rông cố trời bạn bằng chung tay mình tìm bên tông chì. Chú đi. ฉันใช้กับนัทพระหอหาเปลี่ยนเติมแต่เมื่อทำเพื่อกิจจะหอการกับวงแพรหรือก็หอการเดียบเดียดดอกตำลึงได้ดีเยสเซอะไรล่ะมันอันเจ้าให้เราสร้างการคอมจูดีกำลังปราบมันเป็นเจ้าที่ปัจจุบันเราทำเพื่อกิจจะหอการนี่เวียดดอกตำลึงเมนเราสร้างสายทำไมเคยพวกกองตะเนอตาตามเราทำเพื่อกิจจะไอ้ไม่เธอดังทาราฟิ้งจะช่วยมากรอบเฮ้ย ในอาเกตตัวจำเลยเดียวมันจะถากเกี่ยวช่องบอลพนักยืนเฮ้ยบรรจงกรมคนใช้ตามตำแหน่งคล้ายๆให้ด่านด่านเราทำเพื่อจะหาหาแต่การตีนาหาช้ำสุดได้เดียวเราเคยให้เราทำเพื่อจะไม่เกรงหอการกำปองพายชาโกลิงรุ่ยเปิลมาการใช้หอหาเวงกำปองพายชาโกลิงจูดีแต่ช้ำบ้านตีคือร่มเย็นสีหนึ่งเด็กซ้อมพนักจำนวนโยเต้จะป้อนเตียดพองในจำดีเคยให้เราคง เนี่ยเป็นตำแหน่งเกณฑ์หนึ่งใจในทางนี้กำลังใจนำหน้าคือกระปงพายชาคุลิงตามปฏิบัติปราวิธีนี้ดักตำแหน่งเตยจุดปนที่จุดีประดับดำเนินดอลอัมบีให้นักโอจีเรียบจำผ่านการจิตธรรมะเจสเซ่ลูกคงฟ้าก็มาการสู้กับซันหลังชิงเมื่อปีกลางขนมลาฟิ้งเมียนเอาไว้กําไพไอ้ไอ้เมียจะเลือกปีจ้างตีมุ้ยคือรถรวยคลุ้นหายตกเวียเจ้ามันจังเต้คืองดตะปีเนี้ยกําหนดเป้ปราณิตี้เลยอย่างนักไอ้ประหยัดพ่อเนอะมาเฮียนแต่ไอ้แซ่ประกาศจับตู้ชิมขานหนูเต้ อ๋ออ๋อเต้ก็ประหัยจีได้สายหายก็มาตุ้งได้ก็เวียมาตุ้งได้ลาฟิงบ่ายยืนจีไอ้ยืนหนึ่งยี่ถ่าลูกคองลูกคองก็ควานจะชมไอ้โลโรเตอร์โลโรเตอร์กรุณาคลังนะลูกคองประกาศจะใช้ถ่าย่อมจะถนัดเลือดบ่ายไอ้ชมมาตุ้งไอ้เจ้าลูกเต้ชมเต้ใต้สกรัวไอ้ยืนคือจะกวนใจบ่ายได้ไอ้ไอ้ตุ้งจึงเจ้าตุ้งเวียคือจะกวนใจดอนอ๋อ เอาจุดมากรอบจุดมาจุดยืงเอาจุดมากรอบบ่อกระปิยืงถ้ายืงมีเจตนาสำลับยืงปีบาดเจ็บคลังนะยืงมันเอาจุดโป้ไอ้เนื้อยืงเถื่อการไอ้ชันชันห้อยยืงจุดมาใบเรื่องเตะไอ้เฉยเฉยขมิ้นคนสมาธิลูกคง
ហើយនេះក៏ធ្វើបាបយើងអញ្ចឹងអឺសោះពេលមិនច្រើនទេនៅសោះពេលនាទីទៀតហឹងអស់ពេលហើយអស់ពេលហើយល្អណាស់សម្រាប់ម្ដងបាន2នាក់បន្តមកទៀតគឺ Michael ការពិតជាស្អប់បំផុតគឺ Michael យើងគឺជាអ្នកជួយវាឲ្យចេញមុខបាក់មានយើងវាងាប់បាត់ទៅហើយឯលើមកដណ្ដើមតំណែងជើងទៀតជាមេក្រុមវាជាមេក្រុមយើងមិនសុខចិត្តក្រាំពីពួកឯង Michael ក៏ត្រូវតែងាប់ដែរយើងទៅជាមេក្រុមអ៊ីវ៉ុងអស់ហើយអស់ហើយដល់មកហើយដល់មកហើយ10 9 8 7 6 5 4 3 2 1ហឺហេតុអីមិនផ្ទុះតើហេតុអីទៅហេតុអីទៅក្របបែកកំណត់ពេលដាក់ក្នុងឡកំដៅបាត់បង់ប្រសិទ្ធភាពហើយគេធ្វើជាជំនុំកម្មដាររៀនដល់ក្របបែកទីចុះយេត្រត្រកំពុងខែឆាតូលីគាត់ហើយស៊ីលៀមកុំឲ្យដឹកទំនិញទៅជូឌីចាក់ជំនួយមកក្នុងឡានមានកំភ្លើងឯងទៅយកទៅចូលទៅវិញក្រោយវិញផ្លូវនេះខ្ញុំគឺជាអ្នកជ្រើសរើសបកក្រាំមិនបានទេអរគុណលោកថ្ងៃនេះមេសាលាល្អណាស់ដូចថ្ងៃបញ្ចប់ការសិក្សារបស់ខ្ញុំអញ្ចឹងកុំបាញ់កុំបាញ់ការពិតក្រាំពីសនៅខ្មៅនៅមានពោះផ្ទៃមេឃទៀតដំបងខ្ញុំមិនគួរឲ្យធ្វើជាជនបង្កប់ទេលោកមិនរឹកខុសទេគឺខ្ញុំជាអ្នករឹកខុសឬខុសដល់ខ្លួនឯងថ្ងៃដែលលោករឹកខ្ញុំធ្វើជាជនបង្កប់ជាថ្ងៃដែលខ្ញុំរីករាយបំផុតលោកខុងកុំឲ្យគេគ្រប់ក្បាលខ្ញុំអីខ្ញុំខ្លាញ់អង្គិតខ្ណាញ់អង្គិតណាyou
ព្រះកម្ពីបានចែងថា2អ្នកក្រនបើជាងម្នាក់បើមនុស្ស2អ្នកធ្វើការរួមគ្នាបានប្រាក់កម្រៃកាន់តែខ្ពស់បើមានមនុស្សម្នាក់ដួលមនុស្សម្នាក់ទៀតអាចជួយគ្នាបានក្រនបើជាងឯកោបើសិនជាគេដួលគ្មានណាជួយគ្នាទេបើគេមានគ្នា2អ្នកនឹងមានភាពកក់ក្ដៅបើមនុស្សឯកោតើមានភាពកក់ក្ដៅដែរទេលោកមកធ្វើស្អីនឹងមានរឿងធំហើយខ្ញុំទទួលបានដំណឹងថាពេលដែលកប៉ាល់ទំនិញចូលមកដល់ហុងកុងឆ្លងកាត់តំបន់វិទ្យុសកម្មគេនឹងធ្វើការត្រួតពិនិត្យមានរឿងចាំផងណាប្រហែលជាត្រូវពន្យារពេលច្រើនថ្ងៃទៀតហើយប្រហែលជាត្រូវខត់ទំនិញទុករហូតដល់ពិនិត្យមើលចំដំណឹងនេះជឿបានទេលោកបញ្ជាខ្ញុំក៏បានដែរតែបើសិនជាគេខត់ទំនិញលោកកុំស្ដាយក្រោយសោះមិនក៏លោកដឹងថាទំនិញចេញថ្ងៃនេះគឺ Michael Chanel 5 Michael 5លោកហ៎បងទីប្របាញ់ហើយទីបញ្ជាការចិត្តបង្កប់ឲ្យសញ្ញាបើកវិទ្យុរំខានយ៉ាងម៉េចទៅទៅបានទីគេកំពុងរៀបការបានបិទទូរស័ព្ទបាត់ហើយខ្ញុំក៏មិនអាចទេទងគេបានដែរទើបបានចំ5លោកលោកបញ្ជាខ្ញុំក៏មិនអីដែរប៉ុន្តែតំណែងមានតម្លៃជាង10កោនលោកទទួលខុសត្រូវម្នាក់ឯងចុះគិតមើលច្បាស់ទៅម្ដាំពួកគេចាត់តងគ្នាហើយចាបងនេះត្រៀមថតសម្លេងធ្វើការអង្គប្រជុំមិនទាន់ឡាហ្វីងនិយាយថាកប៉ាល់ឆ្លងកាត់តំបន់វិទ្យុសកម្មឥឡូវគេអត់ពិនិត្យហើយម្ដាំចាប់បានសេះឋាន IP ទាំង5ហើយសុទ្ធតែនៅហុងកុងអស់ខ្ញុំរង Michael មកឃើញទូរស័ព្ទរបស់ប៉ារីសក៏មិនចូលដែររឿងនេះសំខាន់ណាស់តើមើលវិធីបញ្ជាក់ពីព័ត៌មានដែរទីជាងមានគ្នានៅទីស្នាក់ការកុយខ្ញុំសើបមើលសិនយូរប៉ុណ្ណាទៅប្រហែលជា3នាទីមិនចាំបាច់ទេមានគ្នារបស់យើងបានឃើញមន្ត្រីកុយយកឧបករណ៍ពិនិត្យវិទ្យុសកម្មទៅតំបន់កំពង់ផែ15នាទីទៀតក៏ដល់ហើយបើគេពិនិត្យវិទ្យុសកម្មប្រកាសជាឃើញកូគីអ៊ីនហើយបានជឿទំនិញ15កោតមិនត្រូវបានបោះទៅហើយទេហ៎លុយគឺមិនសំខាន់ទេរ៉េគឺជាអ្នកបរិយាថមសិនគឺជាអ្នកពិនិត្យបើសិនជាគេពិនិត្យឃើញមែននោះពួកគេទៅពីច្បាស់ជំនាញរឿងការឡើងហើយមិនថយទៅរ៉េខ្ញុំជាអ្នកសញ្ញាឈ្មោះលោកដល់ទំនិញទៅសម្រាប់ជើងចុះលោកនេះមានផតតាំងគ្រប់គ្រាន់ហើយគួរឲ្យសប្បាយចិត្តបំផុតគឺឡាហ្វីងបានសុខសាន្តខ្ញុំយល់ព្រមសូសិនថាខ្ញុំព្រមយកយ៉ាវខើខើជាភារកិច្ចស្រត់ច្បាស់ចាំពីពេលនេះតទៅមិនថាមានរឿងអ្វីកើតឡើងមកមុនឬឈឺថ្កាត់បងសុខចិត្តការពារអូនគោរពអូនស្មោះមួយជីវិតខ្ញុំចាំខើខើរៀបការជាមួយសូសិនផាជាស្វាមីស្រត់ច្បាស់ពីពេលនេះតទៅមិនថាមានអ្វីកើតឡើងទេឈឺថ្កាត់ឬមកមុនខ្ញុំសុខចិត្តការពារបងគ្រប់បងដែលចិត្តស្មោះអស់មួយជីវិតនេះអើសិលៀងយើងជាប៉ូលីសសមគ្គជាន់ខ្ពស់ស្នងការវ៉ាងចៅជីងយើងសង្ស័យថាលោកពាក់ព័ន្ធជាមួយរឿងក្តីជួញដូរគ្រឿងញៀនសំលោកខាត់ខ្លួនក្នុងពេលឥឡូវនេះទៀតអាយយើងគឺជាប៉ូលីសសង្កាត់លីសេថាំងពេលនេះមានផតតាគ្រប់គ្រាន់ហើយអាយមិនអាចប្រកែកបានទេរត់ទៅមានរឿងអីកុំសួរច្រើនពេកប៉ូលីសធ្វើការទាំងអស់គ្នាអ្នកស្ងៀមម៉ៃខឺចាប់រត់ទៅម៉ៃខឺអូសំឡាញ់រត់ទៅនាងមិនឲ្យបុកលើករបស់ចិនស៊ីប្រឌិតរឿងមានចេតនាលួចដំណឹងខ្លាំងខ្លាយហើយពួកយើងបានស៊ើបសាបដារបស់ក្រុមហ៊ុនចិនស៊ីបានដឹងច្បាស់លាស់ហើយនឹងរើសល្មើសច្បាប់របស់ពួកនាងទៀតផងដូច្នេះពួកយើងមានផុសតាំងគ្រប់គ្រាន់នឹងចាប់ពួកនាងខ្ញុំនិយាយត្រូវទេខ្ញុំមានគំនុំជាមួយសាព័ត៌មានប៉ែងគេចុះផ្សាយពីខ្ញុំនៅពេលដែលខ្ញុំចូលរួមបនសពរបងលៀកហើយគេមិនបានសុំទោសខ្ញុំទេក្រៅពីនេះទៀតខ្ញុំមិនបានដឹងរឿងអីទាំងអស់ក្រុមយិនសុខល្មើសច្បាប់ក៏មិនបានពាក់ព័ន្ធអីជាមួយខ្ញុំដែរតែខ្លឹមសារប្រជុំតាមអ៊ីនធឺណិតរបស់អ៊ីដាបានរំលឹកពីឈ្មោះរបស់នាងហើយនឹងប្តីរបស់នាងទៀតផងនេះបញ្ជាក់ថាពួកនាងដឹងរឿងហើយពួកនាងជាបាក់ពួកតែមួយរបស់ពួកវាទៀតពេលពួកគេប្រជុំគេបាននាំគ្នាអស់គុណព្រះជាម្ចាស់អញ្ចឹងព្រះជាម្ចាស់ដឹងរឿងពួកគេដែរមែនទេ
យើងបានឃើញឯកសាររបស់មនុស្សទាំងអស់នោះនៅក្នុងផ្ទះរបស់នាងទៀតផងនាងបោះស្រាយយ៉ាងម៉េចលោកច្បាស់ជារកឃើញខ្ញុំមានឯកសាររបស់មនុស្សល្បីមកពីហុងកុងដូច្នេះផលប្រយោជន៍គឺបានមកពីចុងចោតខ្ញុំមិនចង់និយាយអីជាមួយលោកច្រើនទេគឺចង់រក្សាភាពស្ងប់ស្ងាត់ចាំនិយាយជាមួយចៅក្រមតែម្ដងប្រហែលជាល្អជាងចាំមិនហើយនិយាយត្រូវគ្នាទេប្រហែលជាស្រីស្រីអាចនិយាយគ្នាបានទុកឲ្យខ្ញុំជានាងក៏ខ្ញុំមិនចង់និយាយអីដែរល្អមិនអីទេនាងមិននិយាយខ្ញុំនិយាយអីថៃហួយឈ្មោះជាអង់គ្លេសគឺ Eden Union យកគ្រូប្រាក់អតិតជាសញ្ញាជាក្រុមបတ်ល្មើអន្តរជាតិសមាជិកធំមានគ្នា6នាក់មើលពីសម្បកក្រៅពួកគេសុទ្ធតែជាអ្នកជំនាញមានមុខមាត់តែតាមពិតទៅឈ្មោះរបស់គេមិនមែនជាឈ្មោះពិតប្រាកដនោះទេសម្បិតតែពលិអន្តរជាតិក៏សិនមិនដឹងពួកគេមានសកម្មភាពពី3ឆ្នាំទៅមានបတ်ល្មើម្ដងព័ត៌មានដែលខ្ញុំបាននិយាយទាំងអស់នេះគឺរកឃើញនៅក្នុងកុំព្យូទ័ររបស់នាងប៉ិតមែនថានាងបានប្រុងប្រយ័ត្នហើយដាក់លេខសម្ងាត់ប៉ុន្តែនិយាយចំពោះ CIB ដោះលេខសម្ងាត់គឺវាងាយស្រួលខ្លាំងណាស់ឯកសារទាំងអស់នេះឃើញនៅក្នុងផ្ទះរបស់នាងនាងប្រកាសមិនបាននោះទេក្នុងនាមនាងជាមេធាវីគួរតែដឹងយកល្អនាងជួយខ្លួនឯងទៅប្រាប់ខ្ញុំមកម៉ៃឃើលនឹងប៉ពួករបស់វាពួននៅកន្លែងណាដែរឆាប់និយាយប្រាប់ខ្ញុំមកខ្ញុំមិនដឹងទេកុំខ្ជះខ្ជាយពេលវេលាទៀតអីថ្ងៃនេះខ្ញុំរៀបការងឹបតែងខ្លួនតាំងពីម៉ោង5មិនទាន់បានសម្រាកដល់ឡាយទេពេលនេះខ្ញុំចង់សម្រាកណាស់ខ្ញុំមានសិទ្ធម៉ោង2រសៀលថ្ងៃនេះយោងតាមដំណឹងដែលផ្ដល់ដោយប៉ូលីសបង្កប់ខ្លួននៅស្ថាប័នសប្បុរសធម៌យិនស៊ីក្នុងសម្ភារៈជំនួយដែលប្រុងនឹងដឹកទៅប្រទេសជប៉ុនបានរកឃើញកូកាអ៊ីន1.2តោនដែលមានតម្លៃសរុប16កោដុល្លារហុងកុងប៉ូលីសបានចាប់ខ្លួនអ្នកទទួលខុសត្រូវនៅតំបន់ហុងកុងថាងជុងហាងហើយអ្នកបរិច្ចាគដែលមានឈ្មោះ Beauty Secret អគ្គនាយកអាស៊ីហឺស៊ីនលៀងជាប់ចោទពីបទជួញដូរគ្រឿងញៀនប៉ូលីសបានបង្ហាប់ថាឥឡូវមានប្រុស3នាក់និងស្រីម្នាក់បានគេចខ្លួនសំណាងហើយដារ៉េប្រាជាជនប្រកាសអាសន្នបើមិនចឹងទេខ្ញុំក៏រត់ទៅណាមរួយដូចជាថមសុនហើយនៅប៉ារីសចឹងសំតោខ្ញុំប្រហែលពេកហើយធ្វើកិច្ចការធំប្រកាសជំនាញគ្រូថ្នាក់ចឹងហើយពេលនេះពួកយើងត្រូវគិតថាគួរគេចខ្លួនយ៉ាងម៉េចនៅក្បែរនេះមានចំណាប់បឋមភិកកិច្ចាខ្ញុំបានរៀបចំបឋមភិកកិច្ចាទៅម៉ាកាវហើយនឹងឡើងយន្តហោះឯកជនពីម៉ាកាវទៅកាន់សេរីហើយចុះប៉ារីតាមការសម្រេចសមាជិកអ៊ីដាបានធ្លាក់ក្នុងដៃប៉ូលីសហើយនឹងត្រូវលុបឈ្មោះចេញពីក្រុមរ៉េហើយនឹងថមសុនគ្មានអ្វីពាក់ព័ន្ធជាមួយអ៊ីដាទៀតទេចំណែកឯប្រពន្ធរបស់លោកសំទុះមិនអាចជួយបានទេមិនអាចចូលក្រុមទៅមូលព្រោះថាមនុស្សម្នាក់នោះទេអ៊ីដានឹងមានធនធានច្រើនណាស់ចាំជើងទៅប្រាប់ប្រាលោកគួរទៅជួយផងទៅលោកគួរតែដឹងច្បាស់ថាចាប់តាំងពីលោកចូលក្នុងក្រុមហើយរឿងនៃការឡើងចំពោះលោកមិនមែនជារឿងរបស់លោកតែម្នាក់ឯងនោះទេបបងជាប់គុកអូនចាំបងទីអូមិនអាចបងជាប់គុកទេនិយាយជាអ្នកវាយជើងឯបាក់ហើយគេជាសម្រាមស្បែកជើងរបស់យើងឯងលិតរួចហើយឥឡូវឯងចង់ដើរតាមយើងទៀតហ៎មែនទេដងវៃខ្ញុំចង់ឡើងទៅណាដួលនៅកន្លែងណាត្រូវក្រោកឈរនៅកន្លែងនោះខ្ញុំសូមប្រកាសថាមេក្រុមថ្មីរបស់អ៊ីហ្វុងគឺ Michael ខ្ញុំធ្លាប់ជាប់គុក3ឆ្នាំខ្ញុំតែងតែប្រាប់ខ្លួនឯងថាលើលោកនេះគ្មានអ្វីដែលយើងយកមិនបាននោះទេវិនិតិនេះនៅក្នុងដៃរបស់យើងវិនិតិក្រោយគឺអាចបាត់បង់អ្វីដែលខ្ញុំយកបានហើយមិនបោះបង់នឹងងាយៗនោះទេទុកចិត្តចុះខ្ញុំនឹងទៅតាមពួកលោកឡូអាឡូជនហប់បានត្រៀមរួចហើយស្អែកចាញ់ដំណើរយើងមានរនុកក្នុងគ្នាយើងបានប្រាប់មកថាពេលនេះមករកឃើញឯកសាររបស់ពួកយើងនៅក្នុងផ្ទះរបស់ប្រពន្ធឯង
ក្រៅពីសាបដារបស់ពួកយើងទាំងអស់គ្នាក៏ដឹងថាលៀវសៀវថាងបង្កប់ខ្លួនដែរប្រពន្ធឯងដឹងថាលៀវសៀវថាងបង្កប់ខ្លួនបានន័យថាឯងក៏បានដឹងដែរឬមួយក៏ឯងជាគ្នារបស់ប៉ូលីសចង់រៀបចំតាក់ចាប់ពួកយើងហ៎គ្មានរឿងចឹងនោះទេបើឯងមិនបកស្រាយច្បាស់ទេយើងមិនលើលែងឯងទេអ្នកកំពីចៃថាពីអ្នកក្រំបើជាម្នាក់បើម្នាក់ដួលហើយមានមនុស្សម្នាក់ទៀតជួយគ្រាបើដេកគ្នាពីរអ្នកនឹងមានភាពកក់ក្ដៅភាពឯកោម្នាក់ឯងតើកក់ក្ដៅទីមិនខាតមិនខាតបងរកតែសុសិនថាខ្ញុំសុខចិត្តជួយយ៉ាងខើខើជាភារកិច្ចស្រងច្បាស់នេះស្អាតណាស់ប៉ុន្តែប្រឡាក់អស់ហើយគួរស្ដាយណាស់រៀបការជារឿងធំប្រចាំជីវិតជាពេលដែលរីករាយបំផុតក្នុងឆាកជីវិតត្រូវឲ្យនាងមកនៅទីនេះសុំទៅផងកុំមកសម្ដែងចឹងអីខ្ញុំមិនចាញ់កលទេដើមឡើយនាងមានអនាគតភ្លឺស្វាងណាស់តែនាងមិនឲ្យខ្លួនឲ្យតែជាបែបនេះព្រោះតែប្រុសម្នាក់ដែលបានរត់ចោលនាងតើស័ក្តិសមដែរទេទោះសំរឹកអត់កំប្រាប់ខ្ញុំអីហេតុអីក៏នាងមិនតាន់ដឹងថាគេជាមនុស្សបែបណាទីនាងមិនដឹងទេថាខ្ញុំជាមនុស្សយ៉ាងម៉េចខ្ញុំធ្លាប់ក្បត់មិនខើក្បត់ម្ដងហើយម្ដងទៀតទោះគេបោះបង់ខ្ញុំលឹកនេះក៏ខ្ញុំមិនប្រកាន់ដែរខ្ញុំដឹងថាគេមិនចាល់ខ្ញុំទេនាងស្រឡាញ់គេយ៉ាងនេះឯងនាងកំសួរខ្ញុំអីខ្ញុំមិនខឹងមិនខើទេខ្ញុំមិនអាចក្បត់គេបានទេស្រឡាញ់មនុស្សម្នាក់ប៉ិតជាអាចពាក់លីគ្រប់យ៉ាងដើម្បីគេមិននេះម្ដាមធ្លាប់ស្រឡាញ់ណាម្នាក់ដាច់ចិត្តស្មោះទេបើសិនជាមានមនុស្សពីរនាក់ម្នាក់អាចរកបានហើយម្នាក់ទៀតត្រូវស្លាប់តើសុខចិត្តធ្វើពាក់លីកម្មដើម្បីគេទេបើសិនជាយើងធ្វើបាននាងបានដឹងហើយថាស្រឡាញ់គេប៉ុណ្ណាតែនាងមិនគួររកផ្លូវស្លាប់ឲ្យខ្លួនឯងនោះទេខ្ញុំសុខចិត្តស្លាប់ឲ្យតែគេបានរស់ជីសុយគ្មានចុបអាយទេនិយាយច្រើនយ៉ាងនេះនាងនៅតែមិនភ្ញាក់ខ្លួនចាំមិញឈឺកាពេះហើយខ្ញុំឲ្យគេយកថ្នាំឲ្យនាងម្ដងថ្ងៃណាមួយនាងនឹងបានដឹងថាហេតុអីក៏ខ្ញុំធ្វើយ៉ាងនេះបារីមិនអីទេខ្ញុំមិនអីទេចាំមិនខើយ៉ាងម៉េចហើយទុកចិត្តចុះគេនឹងចំណន់នាវានឹងជិតបានជួបគេលើហើយពេលខ្ញុំជួយនាងទៅចំណន់នាវារួចហើយខ្ញុំនឹងទៅរកលោកយាយនិយាយប្រាប់គាត់ថាពួកនេះមានសុវត្ថិភាពហើយដើម្បីកុំឲ្យគាត់បារម្ភជួយយកខ្សែកនេះជូនលោកយាយឲ្យគាត់ថែរក្សាទុកចាំខ្ញុំទៅយកគាត់វិញអូខេកុំនិយាយច្រើនទៅគាត់អាចឈួរទៅកាន់តំបន់ខាងកើតគេប្រហែលជាទៅជួបមិនខើនិងសមាជិករបស់អ៊ីដើហើយចាំឧបករណ៍តាមដានចាប់សញ្ញាបានហើយប្រាប់ OG ហើយនៅក្រុមអេឲ្យពួកគេធ្វើការចេះសេះសំឡេងហើយដែលម្ដាមចូលឆ្លាតដាក់ឧបករណ៍តាមដាននៅក្នុងឆ្នាំយ៉ាខើខើស្មានរត់រួញច្បាស់ជាស្មានថាមានឧបករណ៍ក្នុងពោះនោះទេម្ដាមច្បាស់ជាស្មានថាបាក់គ្មានផតាំងដឹងយ៉ាខើខើនឹងដោះលែងនាងឲ្យនាងទៅជួបនៅមៃខើក្រៅមកនាងថាជិះកាពះចង់ទៅទីពេទ្យនាងច្បាស់ជារកឱកាសគេចខ្លួនហើយដូច្នេះទៅប្រាប់សិស្សច្បងនៅរថយន្តសគ្រូបន្តឲ្យដោះលែងគេធ្វើការទៅបាទមិនខើអូស្មានថាលេចបានជប់បងទៀតហើយយ៉ាខើខើអេដឺមិនការចង់សួរនាងមកទេប៉ូលីសបានរកឃើញរូបថតហើយនិងឯកសាររបស់សមាជិកអេដឺនៅក្នុងផ្ទះរបស់នាងហេតុអីបានជាចង់សួរពីយើង
นี่จะเนี่ยเซอร์บัคโลนไอหรือก็ไมเคิลจะเนี่ยบัญชีนี่คบคิดจะมือหนึ่งผลีรีบจอมแต่จับผู้ยิงตามเอ็นตี้มันมันจังตี้ขยมจะตีปรักษาจับบ้าขยมจังสควอปปลุกอาจจะบ้าสควอเลยรวมตั้งทอดผู้ยิงพ่อไอะไรบ้างจะอ่อนทนจังหาได้บ้างจะอ่อนขบัดมองชายมึงตาอ่อนทรมานบ่หน่ายทีอ่อนทวยชราจันนี่ตาเมียนกูได้เอาไว้เต้ជាមនុស្សកំសាឬក៏សុខចិត្តធ្វើជាអ្នកពលិលបើសិនជានាងរើសបាននាងដឹងថានាងស្រឡាញ់គេប៉ុណាអូនសាកសុំឲ្យបងស្អប់ណាស់មែនទេសាកសុំសុំអំណរពីណាខ្ញុំគឺជាអ្នកសម្លាញ់មិនមែននាងទេឆ្លងកាត់ឧបសគ្គមកច្រើនយ៉ាងនេះចៃដឹងហើយថាម៉េចខើសំខាន់ចំពោះចៃយ៉ាងម៉េចចៃនឹងរស់នៅជាមួយគេយ៉ាងមានសុភមង្គលចៃនឹងមើលថែគេឲ្យបានល្អជាទីបំផុតនិយាយរួមថ្ងៃក្រោយយើងត្រូវចេះថែរក្សាគ្នាមិនថាមានអ្វីកើតឡើងទេពីពេលនេះតទៅបងសំខាន់ចំពោះអូនខ្លាំងណាស់អូនព្រោះតែចង់ល្បីគ្មានដែនកំណត់ទេតែហើយបើចង់លេងល្បីយើងកំណត់ឯងចុះឆាប់ចាក់ខ្លួនទាំងអស់គ្នាបងធ្វើការសង្គមងងឹតអូនគិតថាមិនពាក់ព័ន្ធជាមួយបងទេប៉ុន្តែការពិតគឺអូនអាចចប់គប់បានបងនឹងការពារអូនបងមិនឲ្យអូនជាប់គុកនោះទេបងការពារអូនយ៉ាងម៉េចបងជួយខ្លួនឯងមិនតែបានផងឈប់ធ្វើជាអ្នកលេងទៅឈប់ធ្វើប្រអស់តែបានទេព្រមរៀបការជាមួយបងទីអូនជាប្រកតាំងពីយូរហើយសុខចិត្តរៀបការជាមួយស៊ូស៊ីងផាជាស្វាមីស្របច្បាប់ស្មោះត្រង់ជាមួយគាត់អស់មួយជីវិតណែឆាប់រត់ប៉ូលីសមកដល់ឥឡូវហើយគេមកដល់មកផ្លូវហើយឥឡូវឡើងខ្ញុំតាមមិនឃើញស៊ូស៊ីងផាអាយអស់ផ្លូវរត់ហើយ
ไอ้ปืนจะลงงคลังนะทวีจะไม่ครบเหมือนจ้องจอนทวีจะจุ่มหมากก้อนปีพรุ่งยืมบ้านสมบัติฮะยืมตราสองสักอันหนึ่งโปรจีจับไอ้จุ่มหมากกันตู้บ้านไอ้แบบไม่จะจุ่มหมากก้อนไอ้จะบ้านจะมีอนาคตบ้องโอนยืมตัดปีเนี้ยจะบ้านจะมีบ้านจะเหมือนข้านไอ้กับปราศรีแบบนี้ชนสังคมเงินขึ้นบ้องขึ้นโอนที่คือสุดท้ายจะเรื่องเบาประมออิเลสลับจังมิ้งปุกเกิลให้หนึ่งอิเลสลับจังมิ้งหายเชื่อไอ้ปีการจังมิ้งชนสังคมเงินจังบ้านแต่พอประหยัดที่ดำใบลุยบ้องโอนก็สำลับได้ปีดองปีดองมาให้ไอ้เตรสลับปีดองมาให้ชมไอ้สำนับไอ้บ้านชมสไนน์นะได้ดองเลยไอ้มันไม่ได้ดองเลยชมที่คือไอ้ตระการชมไอ้มันสำนับชมเพราะไอ้ตระการประปรักชมที่เนื้อคล้ำคล้ำขัดแรงยื่นตระกี้ได้สำนับแต่น้าช่วยเรื่องกับบ้านจุ่มหนูไอ้เดี๋ยวยิงยื่นให้หนึ่งไอ้ขมิ้นมันโดนเจตนาซ้อนแต่ให้เลื่อนนี่ยืมปลาปลาไอ้บ่ชอบปุ๋ยปนตายให้เราไปยืมมันบ่อกระดาษไอ้แต่ให้ได้ตึ้งปีโปรยืมดังถ่านไอ้ช่วยยืมอันเช่นไปห่างพ่อไอ้จะเนี่ยลึกยืมอันล้างฐานะปู่ยืมบางเพลย์สมองนักเรื่องดมอนสิงเจียช่อมเตรียมกิจตรวจเจ้าไอ้พักสายจะบุกช่อมดักตึงช่อมแบบเนี้ยช่อมตกไอ้อันนึกหมายช่อมปลุกช่อมตกไอ้จะบอกป้องยืมมันได้ตกไอ้จะบอกป้องที่ยังคือชิบลีไอ้คือชินแอลิงคุณสไลน์น่าจะโยไอ้ใจปีขนมหางพกาเอาไอ้คลายตัวชิบมนุษย์ด้วยไงนี่คลายตัวชิบใบไซส์สำหรับมนุษย์แต่ให้ยังคือชิบใบไซส์ยังเติบไตสำหรับมนุษย์จิตที่สไลน์ระบายยืมมันจังช่วยมันแต่งมั้งช่วยนำนายยืมพ้องเอายืมแต่ช่วยนำปปุระบายยืมพ้อง